បច្ចេកទេសចិញ្ចឹមក្តាមស្រែ ការរៀបចំអាងចិញ្ចឹម អាងស៊ីម៉ង់ 4 ជ្រុងប្រវែង 2 * 3 ម៉ែត្រ កម្ពស់ 1 ម៉ែត្រ យកបំពង់ទុយោ PVC ចំនួន 2 មកដាក់សម្រាប់បញ្ចេញនិងបញ្ចូលទឹក អាងថ្មីត្រូវត្រាំទឹកទុកចោល ហើយបដូរទឹក 3 ទៅ 4 ដង យកដើមចេកមកដាក់ក្នុងអាងដើម្បីកាត់បន្ថយជាតិកំបោរ ដាក់ដីប្រមាណកម្រាស់ 2 ទៅ 3 តឹក ធ្វើដំបូលអាងដើម្បីជាម្លប់ ដាក់បំពង់ទុយោ ផែនក្បឿងចាស់ចាស់ជាជំរករបស់វា ហើយគួរដាំស្រូវត្រកួនស្មៅចោកនិងសារាយរួចដាក់ទឹកចូលកម្ពស់ប្រមាណ 3 តឹក ការដាក់ចិញ្ចឹមនិងថែទាំ ប្រលែងក្តាមដែលចាប់មកពីបឹងធម្មជាតិដែលមានសុខភាពល្អប្រហែល 50 ក្បាល ឈ្មោល 25 មេ 25 ដាក់ចូលក្នុងអាង 1 អាទិត្យដល់ចំណី 3 ដង ចំណីមានដូចជា បាយ កូនត្រីល្អិត កំពឹស ស្ពៃនិងត្រកួន គួរដាក់ចំណីឲ្យសមល្មម កុំឲ្យច្រើនហួស ពីតម្រូវការ ពីព្រោះ អាចធ្វើឲ្យអាងស្អុយដូចនេះ គួរយកចេញវិញបើសិននៅសល់ ដូរទឹក 2 ទៅ 3 ដងក្នុងមួយខែ បើយកកូនក្តាមតូចៗដែលមានអាយុ 15 ថ្ងៃដំបូង គួររកដង្កូវក្រហមឬពងមាន់ ស្ងោរយកពងក្រហមជាចំណី ក្រោយពីនោះ រកកូនត្រីកំពឹសមកចិញ្ចឹមឲ្យវាស៊ី ឬក៏ចំណីត្រីអណ្ដែង អាយុបាន 30 ថ្ងៃសំយោគមកប្រលែងផ្ទៃអាង 1 ម៉ែត្រ ការ៉េ អាចប្រលែងបាន 10,000 ក្បាល ការសកសម្បក ក្តាមដែលសកសម្បកសង្កេតបាននៅពេលដែលស្នាមឆ្នូតខាងចុងនៃសម្បកខ្នងឃ្លាតពីគ្នាខុសប្រក្រតី សម្បកក្តាមនឹងនៅស្ងៀម ហើយទាញជើងចេញក្រៅទាំងសងខាង ស្នាមទ្រនុងខ្នងនឹងរបើកចេញ ជើងគូខាងក្រោយរបស់វាក៏បើកចេញមកមុន ការប្រមូលផល ក្តាមនឹងសកពី 13 ទៅ 15 ដង ហើយល្មមជាក្តាមពេញវ័យអាចយកទៅលក់បាន នៅរដូវភ្លៀង មេក្តាមមួយក្បាលមានពងប្រមាណ 500 ទៅ 700 ពងក្តាមធំធាត់រយៈពេល ពី 6 ទៅ 8 ខែ